តាមមានអាយដាំកឹងវណ្ណៈអភិបាលរងនៃគណៈអភិបាលខេត្តបន្ទិមានជ័យជាម្ចាស់សធិបក្រុមទាំងសហការីបាននាំមកនៅត័យទានមួយចំនួនលោកអ្នកសបរះជីតិមេត្រីពិធីកាន់បិណ្ឌនិងភ្ជុំបិណ្ឌដែលជាបនប្របីនៃជាតិដ៏ធំមួយត្រូវបានរៀបរដ្ឋថាភិបាលសម្រាប់ផ្អាកកាលពីបិណ្ឌទី4 ថ្ងៃទី25កញ្ញាឆ្នាំ2021នេះបយងតាមសិកដីສໍາរេចរបស់រដ្ឋយថាភិបាលកាលពីថ្ងៃប្រហ័ស23កញ្ញាការສໍາរេចនេះធ្វើឡើងដោយហេតុក្នុងកំឡុងពិធីកានបិណ្ឌទី2កន្លងមកនេះ ដោយរោគឃើញថាមានការរិលរាលដាលឆ្លងជំងឺកូវីដ19ជាបន្តបន្ទាប់ហើយសម្រាប់នៅរាជធានីភ្នំពេញຕົວយ៉ាងមានដូចជាវត្តអ្នកកង្វាន់និងវត្តចម្ពោះក្អែកមានការฉลองតាមវត្តអារាមនេះបានធ្វើឲ្យករណីฉลองកូវីដ19ថ្មីនៅក្នុងថ្ងៃនេះហក់ឡើងជាង800នាក់ដល់လိုက်ក្រោយការរោគឃើញកូវីដ19នៅតាមទីវត្តអារាមក្រសួងសុខាភិបាលការពីថ្ងៃសុក្រទី24កញ្ញាបានបញ្ហានៅទូរលេខ ចំនួនអ្នកឆ្លងជំងឺកូវីដ -19 ថ្មីទូទាំងប្រទេសចំនួន822អ្នកដែលជាទួលលេខខ្ពស់បំផុតបើធៀបនឹងការកកឡើង២ថ្ងៃចាប់ផ្ដើមកានប៊ិនដំងតែត្រឹមជាង600អ្នកប៉ុណ្ណោះហើយសម្រាប់ករណីជាសះស្បើយវិញមានចំនួន494អ្នកនិងស្លាប់ចំនួន21អ្នកដូច្នេះក្នុងករណីឆ្លងជំងឺកូវីដ -19 សរុបត្រឹមថ្ងៃទី24កញ្ញានេះមានចំនួន1,7441អ្នក ដែលឡៃនៅក្នុងវត្តប្រាសាទស្រះកណ្ណាខ្ចាស់វិញនៅថ្ងៃអាទិត្យ500ខែភពត្របតឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី26ខែកញ្ញាឆ្នាំ2021នេះវេមបន្ទិ5ត្រូវបានបញ្ចប់ក្រោមបរិយាកាសល្អនឹងស្ងប់ស្ងាត់ដែលមានអាយុដំកឹងវណ្ណៈអភិបាលរងនៃគណៈអភិបាលខែបន្ទិមានជ័យជាម្ចាស់សធិបក្រុមទាំងសហការីបាននាំមកនៅត័យទានមួយចំនួនរួមមានអង្គមី ម៉ាស់និងពេទ្យសជ្ជៈសម្រាប់ត្រួតត្រងជីវវិភៈប្រសង់ក្នុងរដូវកាលនៃការរេចរដាជំងឺ COVID-19 ថ្មីនិងការផ្អាកពិធីបុណ្យភ្ជុំបិណ្ឌនេះក្នុងនលអាយដាមក៏បានភ្ជាប់ជាមួយនឹងថវិកាចំនួន3លាន200000រៀលនិងសម្ងងចំនួន29តោនសម្រាប់ត្រួតត្រងវិស័យកសាងនានានៅក្នុងវត្តប្រាសាទស្រះគណាក់ចាស់សូមអនុមោទនាបុណ្យនិងសូមអាយដាមមានជោគជ័យគ្រប់ភារកិច្ចពុទ្ធព ਉ 4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈ គំបីឃ្លៀងឃ្លាតឡើយសូមអរព្រគុណនិងសូមអរគុណ